សមត្ថកិច្ចខេត្តស្ទឹងត្រែងរកឃើញកំណោឈើជាង300កំណាត់ដែលឈ្មោះលាក់ទុកនៅក្នុងភូមិសាស្ត្រទឹកដីស្រុកសេសានព័ត៌មាននេះឧបត្ថម្ភដោយប្រសិទ្ធទឹកសដាច់ប្រសិទ្ធច្រើនជាងគេទឹកសដាច់ខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1 កំឡុងសមត្ថកិច្ចចម្រុះខេត្តស្ទឹងត្រែងបានរកឃើញកំណោឈើច្រើនកំណាត់នៅក្នុងភូមិសាស្ត្រទឹកដីស្រុកសេសានខេត្តស្ទឹងត្រែងខណៈដែលក្រុមឈ្មោះបានលួចលាក់កាប់អាធ្វ
ៅចំណុចអូដំបងភូមិតាឡាត់ឃុំតាឡាត់ស្រុកសេសានខេត្តស្ទឹងត្រែងជាប់ព្រំប្រទល់នឹងឃុំហាត់ប៉ក់ស្រុកកូនមុំខេត្តរតនគិរីតាមប្រភពពីប្រជាពលរដ្ឋនៅតំបន់នោះបានឲ្យដឹងថាក្រុមឈ្មួញបានមកគៀកងប្រជាពលរដ្ឋឲ្យចូលទៅកាប់ឈើនៅតំបន់ព្រៃក្រឡាពោះនិងភ្នំគូលដែនជីវៈចម្រុះរបស់បរិស្ថាននិងមានការបញ្ជាទិញពីឈ្មួញឈើទាំងនោះកាប់ហើយដឹកជញ្ជូនតាមគោយន្តកន្ត្រៃមកទម្លាក់នៅក្បែរមាត់ទន្លេចំណុចអូដំបងភូមិតាឡាត់ឃុំតាឡាត់ស្រុកសេសានហើយប្រើទូកតាមផ្លូវទឹកទៅដាក់នៅមាត់ទន្លេត្រើយម្ខាងឃុំហាត់ប៉កស្រុកកូនមុំខេត្តរតនគិរីហើយបន្តដឹកតាមរថយន្តទៅខេត្តរតនគិរីបន្តចូលទៅប្រទេសវៀតណាមគួររំលឹកថាករណីបង្ក្រាបឈើនេះកំពុងនគរបាលប្រឆាំងបទល្មើសចុះទៅដល់ទីតាំងនោះតាំងពីថ្ងៃទី21មកម្លេះខណៈកំពុងចុះទៅដល់ភ្លាមៗក៏ប្រទះឃើញគោយន្តជាច្រើនគ្រឿងដែលបំរើឲ្យបទល្មើសតែពុំបានឃាត់ចាប់យកមកអនុវត្តតាមនីតិវិធីទេដោយសារតែសមត្ថកិច្ចមានកម្លាំងតិចមិនអាចគ្រប់គ្រងស្ថានភាពនេះបានហើយចំណែកម្ចាស់ឈើក៏បានកិច្ចខ្លួនបាត់ផងដែរគួរបញ្ជាក់ថាគំនរឈើប្រភេទឈើលេខ1ផ្ចឹកមានមុខកាត់ធំធំមានចំនួនជាង300កំណាត់ដែលឈ្មោះមានគោលដៅនាំឆ្លងទន្លេសេសានទៅខេត្តរតនគិរីផងដែរឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cools.